Bộ lục Phật tử, lúc mà chọc vào ruột chết ra ní dòng mình đệ tử ạ. Chứng anh mến nè, chứng anh mến tớ chủ tí. Nhắc mầm rợ lực ơi lúc mà chọc vào bây chàn tiết thật là hốt đọc có sổ vâng. Chơi là mà chẳng mong mà sao vậy. Lâm mà cha mày tao hơi. Bác thân. Đây là cha. Biết một men chưa mà nụ tề. Đây là cha. Bác thân, bây giờ mình đang. Chúng một men mà nụ tề. Chúng nó sát đây cha. Mất ai rồi nơi chúng mùi cái niên tề. Vì chỉ sắt đời chàn nhóm bạn ai rồi nơi chúng mới đời chàn thế. Bác thân, bởi vì nơi rồi mất ai xâm lập anh mà bởi vì xâm lập thế giờ bác cất chỉ chung chỉ bất ai mân khan. Bác thân, bác có bông tự đạp bà nà sang cho bác tông chú mên tính. Vì mình tâm thầy chỉ sát đến chàng tư. Nếu bọn không bọn bọn nó một đời chứ cả. Bọn không thầm bọn lại chỉ sát đến chàng đôi biết này. Tiểu chàng bọn chỉ con chàng cổ xa mặt trời riêng sớm bay chùm non. Chất sớm mọc mùi chì vật sát ấm ốc mùi chiếc. Tại thương ngày ni mọn bọn bộ bình tất đời khẩn lâm chứa ám chứa hiếm cơ hôm chứa ám. Cơn nông niềm chứa bật trầy tất thuần cả bộ mạng bệnh đi. Bài chứa bật ái bệnh chàng khơi sắc đạch trầy kỳ thơ bạp. Bộ bài chứa sức ngọm như sống tại ai. Bộ bình sức mạng đừng sẵn phong. Bên tình như chính sẽ lập tình tiền. Bác thân, bác rây em đây chui đọc bà chê đi. Bác bình anh mới cầm lịch lại mình tiền. Bác mơ bác con nà chân. Trông nâng khám mê nâng. Bác chê tựa mà rây chạm dàng đi. Trông nâng ta mình khám. Bác xin chế bông chân xâm lập khuôn nông. Ta bác mình một mặt ấy. Ta chụp sát chùm non môn. Đã thàn bỏ ra lộp đá ta. Sẽ đánh muốn tôi bụng cộng thơ khói chung bộ bất ổng hơi. Tôi bụng khói lắm mà cha. Lắm mà cha chả mạnh nắng. Khi mất ấy thì lắm mà cha. Miên cả ấy đây. Lì bú một chút lắm mà cha. Bất cật chỉ tung chùa chặt biết mà chập khiêm hơi. Cứ đi khiêm khóc là chập đồ áo ở khiêm. Khiêm trời ta sẽ lắp đôi trầm trời. Đôi mừng mạnh.
ទេលោកម្ចាស់លីពូយកអំណោយមកជូនលោកម្ចាស់យកអំណោយគឺយកអំណោយខូបកំណើតមកជូនអានាងអូបើអញ្ចឹងមែនលើកទឹកតែជូនភីបាទតតួបញ្ជាទៀវឆានថ្ងៃនេះជាថ្ងៃកំណត់កូនណាចាថ្ងៃនេះជាថ្ងៃបុណ្យខុបកំណត់របស់ខ្ញុំអូរឿងនេះសុបិនទៅពុកក៏ភ្លេចដែរតែហេតុអីក៏លីពុដឹងអីនិយាយប្រាប់វាមែនទេហានិយាយមកពួកឯងមិនទៀមគ្នាស្អីហើយហេបុកថងលោកមិនតបលីលោកម្ចាស់ខ្ញុំជើញលោកចាប់មកផ្លែតគាត់នឹងចេញមកឥឡូវនេះហើយនេះទៅឆាន់នៅទីអូនៅអ្នកបំរើលើកតែជូនលោកមិនតបសុំបបជាស្រាញ់ខ្ញុំនឹងមិនតបលីមិនបានធ្វើបើអីថោកទៀបនោះទេចុះហេតុអីហេតុអីបានជាល្អចំពោះឯងម្លេះបុកថងពេលដែលពុកមិននៅផ្ទះលោកមិនតបលីក៏ធ្លាប់មកពីបេដងដែរថាម៉េចហេតុអីក៏យើងមិនដឹងហ่าហើយយើងមកធ្វើអីតែពីលើកមុននៅតាមផ្លូវធ្វើដំណើរមកលោកមិនតបលីក៏បានជួយដល់ជីវិតខ្ញុំថែមទាំងលើកណាក៏យងក៏នឹងត្រេសាញ់មកជូនដល់ពួកយើងរាល់ពេលដែរតាមតែមានស្រះខ្លះទៀតផងអូអញ្ចឹងតើបានថ្មីថ្មីនេះផ្ទះយើងសម្បូររបស់របរបែបនេះកាពុតគឺវាយកមកទេហេពួកមន្ត្រីអត់បាយសឹងតែដាច់ពោះស្លាប់ទៅហើយហេតុអីក៏លីពូជូនតែពុកម្នាក់អញ្ចឹងហ៎ហ៎អូពុកយល់ហើយកាពុតឯងកូនស្រីពុកសុំថ្វាយបង្គំកូនពុកថោពុកថោពុកថ្វាយអីហ្នឹងពុកកុំថ្វាយយ៉ាងអីពុកឆាប់ក្រោកឡើងកូនស្រីបើឯងមិនជល់ព្រមនឹងពុកទេពុកនឹងលុតជង្គង់អស់មួយជីវិតណាពុកថោខ្ញុំយកព្រមខ្ញុំយកព្រមនឹងពុកពុកមានរឿងអីឆាប់និយាយមកចាពុកកុំថ្វាយយ៉ាងអីហ្នឹងខ្ញុំយកព្រមជាមួយពុកទាំងអស់កូនស្រីសុំឯងជួយមហាហានជួយដល់ប្រជារាស្ត្រយើងផងណាកូនខ្ញុំគ្រាន់តែជាស្រីរាស្ត្រសាមញ្ញម្នាក់ប៉ុណ្ណឹងធ្វើម៉េចនឹងអាចជួយទឹកដីធ្វើម៉េចនឹងអាចជួយប្រជារាស្ត្របាននោះកូនស្រីឲ្យតាឯងយល់ព្រមជួយទៅបានហើយបើមិនចឹងទេពុកសុកចិត្តលុតជង្គង់ដល់ស្លាប់ក៏មិនក្រោកដែរពុកថោពុកថោបានហាំងខ្ញុំយល់ព្រមខ្ញុំយល់ព្រមទាំងអស់ពុកឆាប់ក្រោកឡើងក្រោកឡើងអូនកូនស្រីពុកចង់ឲ្យឯងពុកចង់ឲ្យឯងស្រឡាញ់លីពូតើបានទីកូនឯងនិយាយមកបានឬមិនបានហាឆាប់និយាយមកកូនស្រីបានឬមិនបានខ្ញុំខ្លាចតែមិនស័ក្តិសមជាមួយគាត់ទេអាយ៉ាអើយពុកចាស់ខ្ជីខ្ជាវិញមកវត្តអស់ហើយល្អល្អល្អពិតជាគូព្រេងទេវតាផ្សំផ្គុំមែនប៉ុន្តែរឿងនេះតែមានពាក់ព័ន្ធអីនឹងរឿងជួយដល់មហាហាននោះរឿងនេះថ្ងៃក្រោយចាំពុកនិយាយប្រាប់កូនណា
ឥឡូវនេះពុកទៅទទួលភ្ញៀវសិនណាល្អណាស់ឆាងអានសូមគោរពលោកមេតាសូមអរគុណដែលលោកមេតាអ្នករលែងខ្ញុំនឹងរំជូនលោកមេតាមកបានចាត់ទុកថាតបស្នងសងគុណដល់លោកមេតានេះនេះសូមជិះទៀវចានវាស្នាមហាហាននឹងការស្លាប់រស់របស់ពុកសិតតែឋិតលើខ្លួនឯងទាំងអស់បើឯងមិនបានជោគជ័យនឹងបង្កគ្រោះដល់គ្រួសារយើងទាំងពូជឯពុកក៏ខ្លាចជាស្រលហិតមួយពេងត្រូវពួកអដិរិឆានទាំងអស់នោះផឹកចូលក្នុងពោះដែរសំឡេងមិនតាំងគ្រប់ដល់នាងខ្ញុំផងកុំប្រមាថខ្លួនឯងអីខ្ញុំធ្វើខុសសំឡេងអធិស្ឋានមិនមែនទេគឺខ្ញុំដូចជាប្រមាថលោកមេតាពេកហើយនាងគឺជាគុណធម៌របស់លោកម្ចាស់ហើយមិនហ៊ានប្រមាថដល់ខ្ញុំទេជំរាបលោកមេតានាងខ្ញុំពីដំបូងនាងខ្ញុំជាកូនស្រីរបស់មន្ត្រីស្មោះត្រង់ម្នាក់គ្រួសាររបស់នាងខ្ញុំត្រូវមន្ត្រីក្បន់ព្យាបាលឲ្យស្លាប់អស់មកពូនប៉ុន្តែសំណាងល្អនៅសន្តាននាងខ្ញុំម្នាក់ដែលរត់រួយនាងខ្ញុំដែរណាថាគ្រប់ទីកន្លែងនាងខ្ញុំនៅចាំថាថ្ងៃនេះលោកម្ចាស់បានគឺបានទៅសែនដូនតានៅកាលនោះមានប្រាក់ធ្លាក់ជាច្រើនលោកម្ចាស់បានក៏បានអុជធូបហើយធូបនោះក៏បានធ្លាក់ទៅលើខ្នងក្មេងស្រីម្នាក់ក្មេងស្រីនោះគឺជាខ្ញុំលោកម្ចាស់បានក៏បានដឹងពីប្រវត្តិរបស់ខ្ញុំគាត់ក៏ឈឺចាប់ខ្លាំងណាស់រួចហើយក៏នាំខ្ញុំចូលមកនៅក្នុងដំណាក់ហើយក៏បានដាក់ឈ្មោះរបស់ខ្ញុំថាទីធីនប្រពន្ធរបស់ខ្ញុំគ្មានអ្នកណាគេដឹងទេលោកមេតុនគឺជាអ្នកមានកូនជួយជីវិតដល់ខ្ញុំដូច្នេះខ្ញុំមិនហ៊ានលាក់បាំងជាមួយលោកមេតុនទេ
ស្មមលោកថានៅនឹងខ្ពុកពួចយ៉ាងនេះសោះខ្ញុំប្រមាថដល់នៅនឹងគូតមានទោសស្មមខ្ញុំសមស្លាប់តិចតិចលោកបិតំក៏និយាយចឹងអីបើសិនជាលោកអាតុងដឹងប្រវត្តិរបស់ខ្ញុំច្បាស់ជាសម្រាប់ខ្ញុំហើយហើយពេលនឹងខ្ញុំច្បាស់ជានាំទុកដល់លោកទីសំលោកក៏និយាយចឹងអីទុកចិត្តចុះមានខ្ញុំគឺមានតែនឹងសុំនៅនេះអធិស្ឋានតាំងពីបានជួបនឹងមកខ្ញុំនឹងនឹងគ្រប់ពេលវេលាសូមឲ្យទៅយកសពក៏ឃើញសមរបស់នាងដែរជានេះបងមិននៅក្បែរខ្លួននាងទេខ្លួនខ្ញុំគឺវិធានីជាងស្លាប់ទៅទីបបនាងកំណត់ទោះជាមួយសន្ទុះក៏ដោយស្រាប់ក៏គ្មានការសោកស្ដាយដែរសូមនឹងទៀតចាជឿដល់ខ្ញុំចុះនេះខ្ញុំអាចអត់ពីនេះទេខ្ញុំចង់រត់នៅជាមួយរត់ដល់ចាស់ស្លាប់មិនកែប្រែឡើយលោកបៃតងសូមលោកកុំធ្វើចឹងអីលោកឆាប់ក្រោកឡើងបើអ្នកនេះមិនយល់ប្រខ្ញុំមិនក្រោកឡើងទេលោកបៃតងក្រោកឡើងសិនមកនេះយុប្រមហើយមែនទេលោកបិទធ្លាប់មានកូនជួយជីវិតខ្ញុំខ្ញុំគ្មានអីតបស្នងវិញទេឲ្យតែលោកបិទមិនមើងងាយខ្ញុំទៅបានហើយខ្ញុំម្ចាស់គ្រាន់តែជាស្ត្រីរាជសាមញ្ញម្នាក់ប៉ុណ្ណឹងប៉ុន្តែចំពោះរឿងនេះត្រូវជម្រាបដល់ពុកថោកខ្ញុំសិនត្រឹមត្រឹមត្រឹមខ្ញុំទៅស្រីនឹងពីលោកម្ចាស់វាងភ្លីមហ៎សូមគោរពពុកថោអូលោកមិនតបលោកធ្វើអីនឹងហ៎លោកមិនតបពុកថោរបស់លោកគឺលោកអប្រាច់តុងខ្ញុំមិនហ៊ានរំលោភសិទ្ធិនេះទេណាយកអប្រែតុងធ្វើជាពុកធោគ្រាន់តែដើម្បីឡើងឋានៈតែប៉ុណ្ណោះយកលោកធ្វើជាពុកធោទុកជាមនុស្សសញ្ចេតនាពិតប្រាកដអូណែហេតុអីបានជាលោកចង់យកខ្ញុំធ្វើជាពុកធោសុំពុកធោអនុញ្ញាតលើកទីឆានឲ្យខ្ញុំធ្វើជាប្រពន្ធអូទៀវឆានទៀវឆានណាឯណែណាឆាប់ចូលភ្លាមមកបាក់ផងកូនសិចរិចអីនេះហ៎អីមិនស្គាល់ច្បាប់ទម្លាប់សោះមិនក៏អីមិនមើលមើលតើខ្លួនអីជាស្អីគ្រាន់តែជាស្រីបំរើថោកទាបម្នាក់ឯងធ្វើមិននឹងសាកសមលុំមិនតបលីទៅហ៎អូហ៎ប្រកាសជាឯងលួចតាក់តងលុកមិនតបលីធ្វើខូចកែឈ្មោះគ្រួសារយើងហើយបាក់ផងលោកមេតបលីខ្ញុំសូមអភ័យទោសស្រីថោកទាបទៀវឆាននេះមិនសក្ដិសមនឹងលោកទេលោកចៅលោកចង់ថាខ្ញុំសក្ដិសមនឹងទៀវឆានមែនទេហេតុអីបាត់ជាលោកមេតបនិយាយបែបនេះខ្ញុំនឹងហើយពីដើមទៀវឆានជាគុមត្រីស្មោះមានឋានៈខ្ពង់ខ្ពស់ចំណែកខ្ញុំក្នុងកែវភ្នែកនោះគ្រាន់តែជាប្រុសអត់បង្ការម្នាក់នៅក្នុងកែភ្នែកលោកខ្ញុំសុំខ្ញុំសុំទៅឆានទីអូនទៅទៅទៅមិនចឹងទេអីតាំងតែពីដើមមកខ្ញុំតែងតែយល់ថាលោកជាមនុស្សក្លាហានលើសគេហើយមានគុណធម៌ទៀតផងបើចឹងសុំលោកលើកទៅឆានឲ្យខ្ញុំមកហេយ៉ាខ្ញុំណា
អត់មានកូនប្រុសមានតែកូនស្រីធម្មនៈគត់ខ្ញុំល្អចំពោះនាងជាងកូនស្រីបង្កើតខ្លួនឯងទៅទៀតបើលោកព្រមលឹកទេឆានអីខ្ញុំខ្ញុំនឹងទុកលោកម្ចាស់ជាឪពុកចិត្តនេះស្ម័គ្រចិត្តនៅជាមួយទេឆានដូចចាស់រួមសឹកទុកជាមួយពុកធំអ្វីដែលលោកនិយាយនេះគឺជាការពិតខ្ញុំសរសើរនៅចំពោះមុខទេវតាចិត្តនេះនឹងរនៅជាមួយទេឆានរត់ដល់ចាស់ស្លាប់រួមសឹកទុកជាមួយពុកធំរហូតបើស្បាត់ពាក្យសម្មតសូមទេវតាប្រាំស្លាប់យ៉ាងវិធានសំពុកធំអនុញ្ញាតឲ្យពួកខ្ញុំរៀបការទៅពុកធំបសនាបាញ់ចឹងខ្ញុំបកគលទៀវឆានឲ្យទៅលោកមេតបហើយលោកមេតបលីសពអកិនបកអកិនបកធំបងលីបងគាត់តែត្រឡប់ទៅវិញសិនទៅខ្ញុំមិនអាចចិត្តបែបពីណាមានស្នៀតសក់នេះនៅក្បែរគេដូចជាមានលោកមេតនៅក្បែរខ្លួនចឹងគេនៅកំដរខ្ញុំចាប់រហូតខ្ញុំរស់អស់កន្លះជីវិតពេលនេះទើបបានភ្លក់រសជាតិរស់នៅពិតប្រាកដខ្ញុំចង់ទៅគេនៅក្នុងទ្រុងនេះរហូតទេថ្វីត្បិតតែលោកមេតបភ្ជាប់ពាក្យជាមួយនឹងកូនស្រីខ្ញុំហើយតែយប់នេះក៏មិនអាចនៅទីនេះដែរខ្ញុំយល់ថាអ្នកទាំងពីរគាត់តែឆ្លងកាត់មង្គលការដ៏ត្រឹមត្រូវធ្វើជាប្តីប្រពន្ធស្របច្បាប់ទើបល្អបែបនេះទើបសមនឹងកេរ្តិ៍ឈ្មោះរបស់លោកមេតបណាពុកធននិយាយត្រឹមអញ្ចឹងបីថ្ងៃក្រោយខ្ញុំនឹងចាត់គេយកចំនួននិងលិខិតអភិបាលមកជូនលោកឪពុកភ្ជាប់ពាក្យជាមួយនឹងតាមប្រពៃណីហើយរកថ្ងៃរៀបការតែម្ដងសូមជួយអបអរលោកមេតបខ្ញុំអាចមានកូនប្រសាដោយលោកមេតបមួយជីវិតខ្ញុំមានពឹងពាក់ហើយអូប៉ុន្តែរឿងនេះជាបណ្ដោះអាសន្នកុំឲ្យលោកអបរាជដឹងអីណាហេតុអីលោកអបរាជគឺជាពុកធររបស់លោកមេតបបើលោកអបរាជមិនឯកភាពក្នុងមង្គលការនេះអញ្ចឹងគឺវិវរហើយហើយឥឡូវនេះតាមខ្ញុំយល់អង្គខ្លះជាបាច់ទៅហើយចាំជម្រាបលោកអបរាជហាប្រកាសហើយគួរធ្វើយ៉ាងម៉េចស្រេចទៅលើលោកមេតបតិចចុះសូមលោកមេតបពិចារណាពុទ្ធនិយាយត្រឹមសម្រាប់ចឹងល្អណាស់សុំជីកសំក្រុងពុកធំពុកធំអង្វរកូនជំនួសប្រជារាស្ត្រសំកូនស្រីពុកធំជួយមហាហិនយើងផងពុកធំឆាប់ក្រាបខ្លាំងពុកបាននិយាយប្រាប់ខ្ញុំហើយតាំងហើយខ្ញុំក៏បានធ្វើតាមពុកហើយដែរហើយពងក៏បានលើខ្ញុំតើឲ្យលោកមិនតបលីហើយដែរតាំងឬអស់នេះគ្រាន់តែជាល្បិចកលរបស់ពុកប៉ុណ្ណោះទីកលល្បិចត្រូវហើយកលល្បិចមួយយ៉ាងទៀតគ្រាន់តែជាពាក្យកណ្ដាលនៃកលល្បិចបើចង់ឲ្យបានជោគជ័យ
ចាំបាច់ត្រូវតែប្រើល្បិចតតគ្នាពុកធំពុកឆាប់ក្រោកឡើងសិនទៅបើពុកនិយាយបែបនេះខ្ញុំខ្លាចតែទេល្បិចតគ្នារបស់ពុកក៏ខ្វល់ពុកគ្មានមុខមាត់គ្រប់ឡើងទេមានតែលុតជង្គង់និយាយជាមួយកូនស្រីប៉ុណ្ណោះណាសពមានប្រសាសន៍មកចឹងនគរច្របុកច្របល់មេខ្លោងគឺតុងជួបើចង់កំចាត់តុងជួគឺត្រូវទៅពឹងពាក់លីពូជួយតែតុងជួនោះល្អចំពោះលីពូណាស់បើចង់ឲ្យគេទាំងពីរអ្នកទាស់គ្នាមានតែពឹងពាក់លើកូនស្រីហើយខ្ញុំតើខ្ញុំអាចធ្វើអីបានខ្លះដែរតើពុកចង់ប្រកល់កូនឯងទៅឲ្យតុងជួកូនស្រីកូនស្រីកូនស្រីកូនស្អាតពីកំណើតហាក់ដូចទេពអសរចុះចាប់កំណើតប្រុសណាឃើញក៏រំភើបចិត្តដែរកុំថាឡើយជន់របបស្រីតុងជួបើវាស្រឡាញ់កូនលីពូប្រកាសជាគំគួនយ៉ាងខ្លាំងហើយវាជាប្រុសចិត្តស្មោះម្នាក់ហ៊ានស្រឡាញ់ក៏ហ៊ានស្អប់បើអ្នកណាហ៊ានទៅដាំយកមនុស្សដែលវាស្រឡាញ់ប្រកាសជាចង់គំនុំស្លាប់រស់ជាមួយនឹងវាថែមទាំងអាចរកឱកាសធ្វើឃាតតុងជួទៀតផងណាបើអញ្ចឹងមែននគរយើងនឹងបានសុខសាន្តវិញមហាហានក៏បានរុងរឿងវិញដែរពុកធំពុកធំចង់ប្រកបខ្ញុំតើឲ្យអដេរឆានដូចមែនទេបោះចង់កំចាត់លើចាត្រូវតែប្រកល់ខ្លួនឲ្យអដេរឆានជាមុនមិនពុកធំធ្វើបែបនេះតើមានអីខុសពីសត្វធាតនោះត្រូវត្រូវហើយល្បិចកលពុកមួយនេះពិតជាកខខ្លាំងណាស់រឿងនេះពុកក៏ដឹងថាកូនមានតនីបែបណាតែបើចង់កំចាត់អាចោជូតកូនគឺចាប់បាច់ត្រូវតែធ្វើអញ្ចឹងណាស់ត្រូវតែដាច់ខាតធ្វើអញ្ចឹងកូនស្រីពុកសុំបងកូនកូនលះបងខ្លួនដើម្បីមហាហន្តទៅកូនស្រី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 អូទេវតាព្រះកូនណាអ្នកនាងលោកម្ចាស់នៅតែមិនព្រមពិសារអីថ្ងៃនេះគឺជាថ្ងៃទី5ហើយសូមអ្នកនាងទៅបញ្ចុះបញ្ចោលោកម្ចាស់ផងតាំងពីបានជួបនាង
្ញុំនឹកដល់នាងគ្រប់ពេលវេលាទាំងអស់សូមបីតាយល់សប្តិក៏ឃើញស្រមោលរបស់នាងដែរចិត្តបងមិនអាចនៅក្បែរខ្លួននាងទេខ្ញុំវេទនាជាងស្លាប់ទៅទៀតស៊ីចខ្ញុំនឹកនាងណានាងលោកម្ចាស់គាត់អត់បានពិសារអី9ថ្ងៃតាហើយបើតាមខ្ញុំយល់លោកម្ចាស់ប្រហែលជាឆ្លងមិនផុតយប់នេះទេពុកក្រកឡើងភាសាបាយកូនស្រីកូនឯងយល់ព្រមនឹងពុកហើយ